បន្ទប់ស្ថានីយ៍អវកាសចិនធានកុងវ៉ាន់នឹងធ្លាក់ចុះមកផែនដីនៅដើមខែមេសាប៉ុន្តែអ្នកវិទ្យាសាស្ត្រអះអាងថាសូមកុំព្រួយបារម្ភនៅចុងសប្តាហ៍នេះបន្ទប់នៃមន្ទីរពិសោធន៍អវកាសចិនទៀនកុងវ៉ាន់ដែលមានន័យថាវិមានឋានសួគ៌នោះទីបំផុតនឹងធ្លាក់ចូលមកបរិយាកាសភពផែនដីហើយឆាបឆេះក្នុងស្ថានភាពដែលអ្នកវិទ្យាសាស្ត្រមិនអាចគ្រប់គ្រងវាបានទៀតនោះឡើយនេះបើតាមការចេញផ្សាយដោយ space.com នៅថ្ងៃប្រហោះទី29ខែមីនាឆ្នាំ2018ទៀនកុងវ៉ាន់គឺជាមន្ទីរពិសោធន៍អវកាសដំបូងបំផុតរបស់ប្រទេសចិនដែលត្រូវបានបាញ់បង្ហោះកាលពីឆ្នាំ2011ហើយធ្លាប់បានទទួលអវកាសជានិច្ច២រូបនៅទីនោះកាលពីឆ្នាំ2012និងឆ្នាំ2013ស្ថិតនៅក្នុងគម្រោងការកសាងស្ថានីយ៍អវកាសផ្ទាល់ខ្លួនដំបូងបំផុតរបស់ចិនដែលនឹងត្រូវសម្រេចជោគជ័យនៅឆ្នាំ2022វាបានបន្តដំណើរការជាធម្មតារហូតដល់ឆ្នាំ2016ជាពេលដែលការតាក់ទងជាមួយមន្ទីរពិសោធន៍អវកាសនេះបានបាត់បង់ទៅគណៈពេលនេះទៀនកុងវ៉ាន់កំពុងសំយងធ្លាក់ចុះមកផ្ទៃផែនដីហើយភាគច្រើននៃតួខ្លួនរបស់វាត្រូវបានគេរំពឹងថានឹងឆេះរលីអស់នៅក្នុងបរិយាកាសខណៈដែលបំណែកក៏ដូចជាកំទេចកំទីដែលនៅសេសសល់របស់វាអាចនឹងធ្លាក់មកដល់ផ្ទៃផែនដីដែលភាគច្រើនត្រូវបានគេរំពឹងថានឹងធ្លាក់ចុះទៅក្នុងផ្ទៃសមុទ្រច្រើនជាងទៀនកុងវ៉ាន់ដែលមានទំហំប្រហាក់ប្រហែលទៅនឹងរថយន្តក្រុងមួយគ្រឿងនោះមានទំហំតូចជាងឆ្ងាយបើធៀបនឹងស្ថានីយ៍អវកាស Skylab របស់អង្គការ NASA ដែលបានធ្លាក់នៅចំតំបន់ដាច់ស្រយាលនៃប្រទេសអូស្ត្រាលីកាលពីឆ្នាំ1979មន្ទីរពិសោធន៍អវកាសចិនមួយនេះមានទម្ងន់ត្រឹមតែ 9.4 តោនប៉ុណ្ណោះខណៈ Skylab របស់អង្គការ NASA មានទម្ងន់រហូតដល់100តោនគូជម្រាបថាសម្រាប់ទីតាំងដែលបំណែកមួយចំនួនរបស់ទៀនកុងវ៉ាន់ដែលអាចនៅសេសសល់ពីការឆាបឆេះក្នុងបរិយាកាសប្រហែលជានឹងធ្លាក់ចំនោះគឺនៅចន្លោះតំបន់43ដឺក្រេភាគខាងជើងនិង43ដឺក្រេភាគខាងត្បូងតំបន់ភាគខាងជើងនិងភាគខាងត្បូងនៃខ្សែអេក្វាទ័របន្តិចម្ខាងម្នាក់ដូចដែលរូបបានបង្ហាញដូចនោះឯងលទ្ធភាពដែលថាមនុស្សនឹងត្រូវកំទេចកំទីនោះធ្លាក់ចំគឺជារឿងតិចតួចទីបំផុតបងប្អូនបងប្អូនអ្នកគាំទ្រ Cambodia Space ជាទីស្រឡាញ់បាទក្រៅពី Cambodia Space and Science Official នេះគឺជា Channel Cambodia Space ទី2ហើយដែលមានឈ្មោះថា Cambodia Space News ដូច្នេះសង្ឃឹមថាបងប្អូនដែលបានទស្សនានិងពេញចិត្តសូមមេត្តាជួយ Subscribe Channel របស់យើងខ្ញុំនិងដាក់ចុចរូបបណ្ដឹងផងដើម្បីឲ្យគ្រប់វីដេអូទាំងអស់បានទៅដល់បងប្អូនគ្រប់ពេលវេលានៅពេលដែលយើងខ្ញុំបានបង្ហោះអរគុណមែនទែនអរគុណបងប្អូនដែលតែងតែទទួលយកនៅព័ត៌មាននិងចំណេះដឹងដែលក្រុមការងារ Cambodia Space ព្យាយាមបកប្រែនិងធ្វើការបញ្ចូលសំឡេងជូនបងប្អូននៅពេលនេះខ្ញុំបាទអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត